ปีนี้สำหรับกัมพูดักนอมคณะประติภูกัมพูชีเตยโจรวมประชุมกัมพูลอาเซียนอเมริกในรัฐนิวาสินตันสหรัฐอเมริกในทั้งไงนี้พองได้ยังบางเคยทราบดอกกุ้ยพยาบาลระบบสำหรับเดชโจในยุโรปมันเตยเดบันโซเซ่หรือบันไดสังคมเฟซบุ๊กปีตึกในสหรัฐอเมริกสำหรับเดชโจบันโซเซ่ซาบอกข้อในคะแนนในเฟซบุ๊กท่าบองโปรบนตัวปีบองใจทานดาวิมันบานเลี้ยหรือปรามพยาประปุนโกนจ้าหนึ่งบองโอนหยิบมดก็ดาวิจ่อแต่มรณะพีประบอบบองเตยบานแปรมหักสัตนึ่งแปรมิดาจีดព្រះប្រទានព្រះរាជសាររំលែកទុកព្រះមហាក្សត្រជាទីសក្ការៈបានប្រោសព្រះរាជទានក្រមងារជូនបងជាសម្ដេចថែមទៀតផងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងគ្រប់ជាន់ថ្នាក់បានផ្ញើសាររំលែកទុកនិងចូលរួមគ្រប់វិញ្ញាណខន្ធក៏ដូចជាចូលរួមបុណ្យសពបងព្រះសង្ឃនិងប្រជាជនក៏បង្ហាញសមានចិត្តអាណិតស្រឡាញ់បងនិងក្រុមគ្រួសារពេលប្អូនមកកាន់សហរដ្ឋអាមេរិកដើម្បីចូលរួមប្រជុំអាស៊ានអាមេរិកថ្នាក់ដឹកនាំអាស៊ានចូលរួមមរណៈទុកជាថ្មីម្ដងទៀតបន្ទាប់ពីបញ្ជូនសារលិខិតរំលែកទុកលើកមុនមុនពេលជំនួបរវាងថ្នាក់ដឹកនាំអាស៊ានជាមួយថ្នាក់ដឹកនាំធុរកិច្ចអាមេរិកអ្នកសម្របសម្រួលកម្មវិធីឆ្លៀតសម្ដែងនៅមរណៈទុកក្នុងអង្គប្រជុំផ្លូវការទៅលើសពីនេះអ្វីដែលខ្ញុំភ្ញាក់ផ្អើលនិងរំភើបនោះប្រធានាធិបតីសហរដ្ឋអាមេរិកโจ ไบเดนតែម្ដងដែលនិយាយមកកាន់ខ្ញុំថាសូមចូលរួមមរណៈទុកចំពោះបងប្រុសរបស់អាយដាមនេះជាពាក្យដែលគាត់និយាយមុនគេបន្ទាប់ពីគាត់អានសន្ទរកថាក្នុងនាមប្រធានាធិបតីអាមេរិកឯខ្ញុំអានសន្ទរកថាក្នុងនាមជាប្រធានអាស៊ាននិងប្រធានាធិបតីឥណ្ឌូនេស៊ីអានសន្ទរកថាក្នុងនាមប្រទេសសម្របសម្រួលអាស៊ានអាមេរិកគាត់ជាមនុស្សពោពេញដោយមនោសញ្ចេតនាគួរគោរពដោយសារគាត់ធ្លាប់បាត់បង់កូនប្រពន្ធនិងបងប្អូនដែរដូចគ្នាគាត់យល់ពីអារម្មណ៍សោកសៅរបស់ខ្ញុំនៅពេលនេះហើយគាត់បាននិយាយរឿងទាំងនេះមកកាន់ខ្ញុំខាងភាគីសហរដ្ឋអាមេរិកដែលបានបញ្ចេញយោបល់សុទ្ធតែបានវាតម្លៃខ្ពស់ចំពោះការខិតខំរបស់ខ្ញុំមកសហរដ្ឋអាមេរិកដើម្បីរួមចំណែកសម្រាប់ការសម្រេចបានសមិទ្ធផលនៃការប្រជុំកំពូលពិសេសអាស៊ានអាមេរិកសូមវិញ្ញាណខណ្ឌបងប្រុសទៅឲ្យបានស្ងប់ចុះនេះជាសាររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានសរសេរនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃទី13ខែឧសភាឆ្នាំ2022នេះសូមបញ្ជាក់ផងដែរថានៅពេលនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីកំពុងមានវត្តមាននៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ានអាមេរិកដែលឆ្នាំនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាក្នុងនាមជាប្រធានអាស៊ាននឹងធ្វើជាសហប្រធានដឹកនាំកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះគេសង្កេតឃើញថានៅមុនកិច្ចប្រជុំកំពូលនៅឯវិមានប្រធានាធិបតីអាមេរិកនារាត្រីថ្ងៃទី12ខែឧសភាកន្លងទៅនេះសម្ដេចតេជោក៏បានជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋខ្មែរចំនួនជាង2000នាក់ដែលរស់នៅសហរដ្ឋអាមេរិកយ៉ាងភាពស្និទ្ធស្នាលក្នុងមហាគ្រួសារខ្មែរផងដែរ